នៅអាហ្រិកអាមេរិកករណីឆ្លងไวรัสកូវីដ19បានឈានដល់ជើងកន្លះលានអ្នក យោងតាមប្រភពសារព័ត៌មាន CNN នៅថ្ងៃទី11ខែមេសានេះបានឲ្យដឹងថាសហរដ្ឋអាមេរិកនៅតែបន្តរកឃើញអ្នកជំងឺ COVID-19 ជាបន្តបន្ទាប់និងចរន្តសន្តិសុខសន្ធប់ដោយគិតមកត្រឹមថ្ងៃទី10ខែមេសានេះសហរដ្ឋអាមេរិកមានករណីឆ្លងជំងឺ COVID-19 រហូតដល់ជាងកន្លះលានអ្នកនិងមានអ្នកស្លាប់ដោយសារវីរុសនេះសរុបចរន្តជាងគេបំផុតទី2លើពិភពលោក កត់ត្រឹមល្ងាចថ្ងៃសော့ទី10ខែមេសានេះមនុស្ស15637នាក់នៅสหរដ្ឋអាមេរិកបានស្លាប់ដោយសារវីរុសកូវីដ19នេះបើយោងតាមការបូកសរុបរបស់សាកលវិទ្យាល័យ Johns Hopkins នៅទូទាំងពិភពលោកមានករណីដែលបានបញ្ជាក់ចំនួនជាង1.69ម៉ឺននាក់និងមានអ្នកស្លាប់ជាង1.2000នាក់ ក្នុងមួយថ្ងៃមួយថ្ងៃសហរដ្ឋអាមេរិករកឃើញអ្នកផ្ទុកវីរុសកូវីដ -19 រហូតដល់ជាង30,000ករណីឯណោះដែលកត់ចាប់តាំងពីថ្ងៃទី6ខែមេសារហូតដល់ថ្ងៃទី10ខែមេសានេះដើម្បីទប់ស្កាត់ជំងឺកូវីដ -19 រដ្ឋាភិបាលអាមេរិកបានຈັດវិធីនៃការរឹតបន្តឹងការធ្វើដំណើរនៅក្នុងរដ្ឋមួយចំនួនទិញសំភារៈវិជ្ជសាសបន្ថែមពីបរទេសផ្អាកកន្លែងកំសាន្តភោជនីយដ្ឋាននិងកន្លែងមួយចំនួនផ្សេងទៀត